ហើមជើងហើយនឹងម្រាមដៃពេលពោពោះនឹងគូតែដោះស្រាយបែបណាហើយពេលណាដែលគួរឲ្យបារម្ភអាការៈហើមខ្លះដែលកើតឡើងឡងពេលពោពោះវាជារឿងធម្មតាជាពិសេសបើម៉ាក់កើតមានអាការៈហើមនៅត្រង់កជើងហើយនឹងម្រាមដៃការហើមខ្លះកាន់តែយ៉ាប់យ៉ឺននៅពេលយប់ប៉ុន្តែបើបញ្ហាមួយនឹងកើតឡើងតិចដងនោះវាអត់បង្កឲ្យមានបញ្ហាគ្រោះថ្នាក់ដល់ម៉ាក់ហើយនឹងទារកនៅក្នុងផ្ទៃទេផ្ទុយទៅវិញនៅក្នុងករណីដែលម៉ាក់ចាប់ផ្ដើមហើមកាន់តែខ្លាំងភ្លាមអាចជាសញ្ញានៃជំងឺបំរុងកាឡាភ្លើងដែលវាគឺជាស្ថានភាពសុខភាពដែលគ្រោះថ្នាក់បំផុតអំឡុងពេលពោពោះអញ្ចឹងម៉ាក់ដែលកំពុងតពោពោះនឹងត្រូវដឹងពីរោគសញ្ញាមួយចំនួនដែលរោគសញ្ញានៃជំងឺបំរុងកាឡាភ្លើងនឹងម៉ាក់នឹងមានអាការៈហើមភ្លាមនៅលើផ្ទៃមុខដៃហើយនឹងជើងឈឺក្បាលខ្លាំងបញ្ហាភ្នែកដូចជាផុលភ្នែកឈឺចាប់ខ្លាំងនៅក្រោមឆ្អឹងជនីក្អួតឬមួយក៏មានសញ្ញាណាមួយដូចខាងលើផ្ទុយទៅវិញការហើមធម្មតាអំឡុងពេលពោពោះនឹងបណ្ដាលមកពីរាងកាយរបស់យើងរក្សាជាតិទឹកច្រើនជាងធម្មតាអំឡុងពេលពោពោះហើយជាតិទឹកដែលលើសបានប្រមូលផ្ដុំនៅខាងក្រោមបំផុតនៃរាងកាយជាពិសេសនៅពេលដែលអាកាសធាតុក្តៅឬមួយក៏ម៉ាក់ឈរយូរពេកមួយវិញទៀតសម្ពាធនៃស្បូនដែលកំពុងតែលូតលាស់ហ្នឹងក៏អាចប៉ះពាល់ដល់លំហូរឈាមនៅក្នុងជើងដូចគ្នាដែលកត្តាហ្នឹងអាចបណ្ដាលឲ្យមានជាតិទឹកកកកុញនៅក្នុងជើងហើយនឹងកជើងអញ្ចឹងហើយកលឹះមួយចំនួនដែលជួយកាត់បន្ថយអាការៈហើមហ្នឹងមានដូចជាជៀសវាងឈររយៈពេលយូរឈើហើស្បែកជើងហើយនឹងសូមជើងដែលមានផាសុកភាពដោយជៀសវាងការប្រើខ្សែរឹតតឹងពេកព្យាយាមលើកជើងឡើងលើឲ្យបានច្រើនញ៉ាំទឹកឲ្យបានច្រើនប៉ុន្តែធ្វើម៉េចឲ្យរាងកាយរបស់យើងនឹងបញ្ចេញជាតិទឹកដែលលើសធ្វើលំហាត់ប្រាណដោយដើរជាទៀងទាត់នៅពេលថ្ងៃឬមួយក៏ធ្វើលំហាត់ប្រាណជើងក៏អាចជួយកាត់បន្ថយអាការៈហើមនឹងបានដូចគ្នា